ប្រុសកូនស្មោះស្នេហ៍អត់ជាទេមានស្រីច្រើនណាស់ឯប្រុសសាច់ដុំវិញមកគេធ្វើដូចមុនណាស់តែនៅផ្ទះញាក់ញក់ដូចស្រីតែនៅផ្ទះញាក់ញក់ដូចស្រីប្រុសម៉ាត់ម៉ាត់ល្អជាងគេស្មោះស្នេហ៍ចេះយកចិត្តស្រីមុខមានរីស្អីចេះថ្នមបីមើលថែ